បងសូមពីរបៀបជួយអីវ៉ាន់មួយមកបងខ្ញុំគិតថាគ្នាយើងចង់សួរពីយកកតុយនេះហើយអីវ៉ាន់ខ្ញុំអត់ដឹងថាហ្គេមនេះមានអីវ៉ាន់អត់ទេអញ្ចឹងមុនឆ្លើយខ្ញុំចង់និយាយដែរខ្ញុំមានលក់លុយហ្គេមនេះធូរថ្លៃ Snap IS បើសិនជាចង់ទិញអាចតទៅបានលើមកខាត់ពេលអ្នកគ្នាអាចមើល map នេះអាកតុយអីវ៉ាន់ហ្នឹងគឺអ្នកអាចមើល map ឃើញវែងវែងហ្នឹងអញ្ចឹងនេះជាវិធីទី1អ្នកអាចជិះទៅរវាបានហើយជិះទៅរវាហើយអ្នកគ្នាចុចពាក្យថា yes នេះមកខ្លាញ់នេះអញ្ចឹងចុច yes មែនណ៎នេះអញ្ចឹងហើយអ្នកនេះអានេះសុទ្ធតែជាកតុយអីបានយើងហើយវាមានច្រើនអ្នកនេះអាចរើសកតុយនេះអ្នកនេះចង់បានផ្លូវចិត្តឆ្ងាយទៅហើយបន្តមកទៀតអ្នកនេះចុចអានេះ get job បានតែយកការងារហ្នឹងហើយចុច yes ទៀតមកហើយចេញមកវិញអ្នកនេះនឹងឃើញកតុយនេះហ្នឹងហើយអញ្ចឹងអ្នកនេះអាចសម្ដៅបានអានេះជាវិធីទី1